សូមគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអញ្ញូកញ្ញារស់ប្រកាសចង់ជួបមុខតារាចម្រៀងរ៉េបវ័យក្មេងវណ្ដានៅខាងក្រៅដោយសាររឿងមួយនេះចាថាតើមូលហេតុអ្វីបានជាធ្វើឲ្យកញ្ញារស់ចង់ជួបជាមួយនឹងលោកវណ្ដានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា មហាជនប្រកាសជាស្គាល់តារាវ័យក្មេងដែលជាតារាចម្រៀងរ៉េបដ៏ស្រស់សង្ហាគឺលោកវណ្ដារាល់បទចម្រៀងរបស់លោកចេញមួយបទមួយបទពិតជាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់មិត្តយុវវ័យហើយប្រិមិត្តក៏ប្រកាសជាស្គាល់កញ្ញារស់ដែរអ្នកណាមិនស្គាល់កញ្ញារស់ដូចមិនស្គាល់វិមានអីក្រេតនោះអីពេលថ្មីៗនេះ ធ្វើឲ្យแฟนๆជាពិសេសមហាជនមានការភ្ញាក់ផ្អើលខ្លាំងណាស់ដោយសារតែកញ្ញារស់បានប្រកាសចង់ជួបលោកវណ្ដាដោយសារតែមូលហេតុចម្បងមួយនេះដោយនៅក្នុងនោះបើយោងតាមគណនី Facebook របស់នាងផ្ទាល់បានសរសេរប្រាប់ឲ្យដឹងថាដោយសារគេកាត់តនាងខ្ញុំដាក់វណ្ដាច្រើនពេកឥឡូវនាងខ្ញុំរស់ចង់ជួបវណ្ដា Chẳng đừng thà mức văn đá nơi khẳng cạo bẹp nà. Hỡi chụp ní khnông ní văn đá. Chia xa lập bạ riêng cho bọn tê cha. Hỡi văn đá bờ bàn khớn chui tệ tốn một rộp phòng cha. Hỡi đăng mách bàn khá nhóm chong chụp văn đá ấn đôi xa tại văn đá chết vơ bốn, thơ sọ bờ rọt sơ thổ. Bờ rốt chong chụp mênh mến lùm lùm tê cha. ក្រោយឃើញសារនេះពិតជាធ្វើឲ្យមហាជនស្រឡាំងកាន់តែម្ដងចាកញ្ញារស់បានប្រកាសចង់ជួបជាមួយនឹងតារាចម្រៀងរ៉េបវ័យក្មេងគឺលោកវណ្ដាមូលហេតុដែលចង់ជួបនោះគឺដោយសារតែមានគេកាត់តរូបកញ្ញារស់ជាមួយនឹងវណ្ដាច្រើនពេញហើយក៏ធ្វើឲ្យរស់ចង់ជួបលោកវណ្ដាផ្ទាល់ ហើយម្យ៉ាងវិញទៀតគឺដោយសារតែលោកវណ្ដាចេះធ្វើបុណ្យធ្វើសប្បុរសធម៌ទើបរស់ចង់ជួមចាមិនដឹងថាពេលណាគាត់បានជួបគ្នានោះទេយើងមានតែរងចាំមើលទាំងអស់គ្នាចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា